សូមចម្រើនពរអនុមោទនាត្រេកអរបុណ្យកុសលញាតិញោមពុទ្ធបរិស័ទដែលបាននឹងកំពុងធ្វើនៅក្នុងឱកាសនេះញោមកំពុងធ្វើទានកំពុងរក្សាសីលកំពុងភាវនាបុណ្យកុសលដែលញោមទាំងអស់គ្នាបាននឹងកំពុងធ្វើនេះជាបុណ្យកុសលមួយដែលញោមអាចទីពឹងបានក្នុងសង្សារវដ្តញោមនៅបុណ្យញោមអស់បុណ្យញោមនៅលោកនេះញោមនៅលោកខាងក្រោយលោកដតីក៏ញោមទីពឹងបានដែរប៉ុណ្ណឹងញោមទាំងអស់គ្នាគួររលឹកឃើញបុណ្យហ្នឹងជានិច្ចរលឹកឃើញបុណ្យជានិច្ចបុណ្យហ្នឹងនៅជាមួយញោមជានិច្ចចូលមកញោមមិនរលឹកបុណ្យទៅណាអត់ទៅបាត់លើកអត់ថ្ងៃតែទៀនទៅអូនៅឃើញមើលញោមគិតមើលបើសិនជាយើងមិនរលឹកបុណ្យមិននឹកឃើញបុណ្យតើបុណ្យទៅណាដែរអត់មិនទេនៅក្នុងខ្លួនយើងនៅក្នុងចិត្តយើងបើយើងមិនរលឹកបុណ្យមិននៅក្នុងខ្លួនយើងយើងភ្លេចបាត់ហើយណានឹកឃើញអានេះស្វែងគុំបាត់បុណ្យអត់បើយើងមិនរលឹកអេដូចជាបាត់ទេអត់បាត់ទេអំពួកអីបើអំពើល្អយើងធ្វើនៅក្នុងខ្លួនយើងអត់បាត់ទេហ្នឹងហើយប៉ុន្តែបើយើងមិនធ្វើបើយើងធ្វើអំពើអាក្រក់បានអាក្រក់ហើយបើយើងលើបុណ្យនៅបុណ្យចាស់បើយើងអត់ធ្វើបានបុណ្យពីណាមកមានតែបុណ្យកុសលហ្នឹងហើយធ្វើតែបុណ្យហ្នឹងបុណ្យនៅក្នុងខ្លួនក្នុងចិត្តយើងនេះអាត្មាសួរថាបើយើងមិនរំលឹកបុណ្យមិននឹកឃើញបុណ្យតើបុណ្យទៅណាបាត់ឬក៏អត់អត់បាត់នៅក្នុងខ្លួនក្នុងចិត្តចេះណាយកធម៌យើងសូនមិញសូថាចេះធម៌ចុងក្រោយពុទ្ធានុសតិអត់ចាំក្បាលធម្មានុសតិសង្ឃានុសតិពុទ្ធានុសតិប្រែថាម៉េចធម្មានុសតិចាគានុសតិចាំលើក្បាលប្រមាណនេះលោកសួរថាអំបកបែថាម៉េចអត់ដំបើលោកម៉ាអីចប់ដូចហ្នឹងគុណដល់ព្រះពុទ្ធពុទ្ធានុសតិប្រែថារឿយដល់ព្រះពុទ្ធហ្នឹងហើយរលឹកព្រះពុទ្ធហ្នឹងវាឯងជារឿយរលឹកដល់ព្រះពុទ្ធរឿយរឿយចាណា រឿយរឿយញយញយងាប់ញាប់ ញាប់ញយយ ណាជានិច្ចកាលអញ្ចឹងណាញោម ណា នឹងពុទ្ធានុសតិប្រែថាអញ្ចឹង ពុទ្ធានុសតិចាំនៅរួមតាមមកទៅទៀតអត់ចាសតិចុះហេតុអីបានជាព្រះឲ្យយើងរលឹកនឹកឃើញព្រះពុទ្ធរឿយរឿយបើញោមមានភាសាមិញថាបើយើងមិនរលឹកបុណ្យបុណ្យហ្នឹងក៏អត់បាត់ទៅណាដែរអត់ចូលខ្លួនហ៎អត់បាត់នៅអត់ចូលខ្លួនយើងមកបើនឹកអត់បុណ្យហ្នឹងគេនឹកបុណ្យដែរតែនឹងនឹកអត់ចូលខ្លួនយើងមើលអត់នឹកអត់អូដំបង យើងសិននឹងទៅគ្នាតែយើងពិចារណាសត្វអាត្មាសួរញោមណាញោមស្ដាប់ញោមពិចារណាញោមថាខាងដើមមិញថាបើមិនរំលឹកបុណ្យមិននឹកឃើញបុណ្យក៏បុណ្យអត់បាត់ទៅណាដែរព្រោះបុណ្យយើងធ្វើហើយជាបុណ្យរបស់យើងនៅជាមួយយើងជានិច្ចអញ្ចឹងណាចុះហេតុអីបានព្រះលោកថាពុទ្ធានុសតិប្រែថារលឹកព្រះពុទ្ធរឿយរឿយនឹកព្រះពុទ្ធរឿយរឿយហេតុអីគិតមកពីព្រះពុទ្ធបដៅបដៅអើយយើងកុំឲ្យភ្លេចព្រះពុទ្ធធម៌ព្រះសង្ឃហ្នឹងនឹករឿយរឿយក្នុងចិត្តទៅកន្លែងណាគឺយើងសតិយើងឲ្យចងចាំណាទៀនចាហើយសតិថានឹកអង្គព្រះពុទ្ធដោយសារអង្គព្រះពុទ្ធជាដូចថាជាគ្រូជាសាស្ត្រារបស់ប៉ុនយើងអញ្ចឹងដូចថាព្រះពុទ្ធបដៅយើងឲ្យដល់តែផ្លូវល្អអីចឹងនិយាយយើងទៅនឹកឃើញរហូតហ្នឹងហើយប៉ុន្តែថ្មចង់សួរថាបុណ្យវាអត់បានទេចាំបាច់រំលឹកធ្វើអីបើមិនរំលឹកអង្គធ្វើមិនកើតកើតផងចាបើយើងអត់ធ្វើមិនកើតផងតើតែយើងធ្វើបានវាកើតហើយបើវាកើតវានៅក្នុងចិត្តយើងចិត្តយើងត្រូវរំលឹករឿងបុណ្យបើល្អបើព្រោះយើងថាខាងដើមវិញថាមិនរំលឹកក៏បុណ្យនឹងមិនបានដែរដល់តែហ្នឹងយើងធ្វើហើយយើងធ្វើហើយយើងធ្វើហើយបុណ្យនៅក្នុងខ្លួនយើងបើសិនជាយើងអត់រំលឹកក៏បុណ្យនៅក្នុងខ្លួនប៉ុន្តែបុណ្យយើងត្រូវតែរំលឹកបើយើងអត់រំលឹកក៏បុណ្យហ្នឹងវាអត់មកដែរចឹងយើងអត់រំលឹកបុណ្យមិនមកកើតខ្លួនចាស់ចឹងបានអាត្មាសួរបញ្ជាក់ទៀតថាបុណ្យដែលធ្វើហើយមិនបាច់រំលឹកក៏មិនបាត់ទៅណាដែរបាទប៉ុន្តែបើសិនជាអត់រំលឹកតទៅទៀតបុណ្យហ្នឹងវានៅតែប៉ុណ្ណាវាអត់កើនវាអត់ពេញនៅកន្លះដែរតែចាំត្រូវតែរំលឹកញយញយរឿយរឿយហ្នឹងណាឥឡូវញោមថាហ្នឹងត្រូវខ្លះណាតែថាវាមួយបើថាវាមិនបានធ្វើបានបុណ្យជួចង់និយាយថារំលឹកណារំលឹកបុណ្យយើងធ្វើហើយប៉ុន្តែយើងត្រូវរំលឹកមកយើងរំលឹកពេលណាយើងសប្បាយចិត្តពេលហ្នឹងយើងនឹកឃើញបុណ្យយើងពេលណាយើងសប្បាយចិត្តពេលហ្នឹងបុណ្យហ្នឹងកើតពេលហ្នឹងពេលដែលយើងរំលឹកឃើញកូនចាំញោមមិនខុសទេញោមត្រូវមិនតែតិចញោមគិតពិចារណាថែមទៀតណាបុណ្យដែលយើងធ្វើហើយទោះបីយើងមិនរំលឹកក៏បុណ្យហ្នឹងមិនបាត់ទៅណាដែរណាញោមវាមិនបាត់ទៅណាទេបុណ្យហ្នឹងដូចជាស្រមោលទទួលតាមប្រាញោមព្រះពុទ្ធទ្រង់ត្រាស់ថាមโนពពាំងកមាធម្មាមโนសេដ្ឋាមโนមយាមនសាចេបសន្នេនៈភាសតិវាក្រោតិវាតតោនាងសុខមន្វេតិឆាយាវៈអនុបាយនីប្រែថាចិត្តនឹងជាប្រធានអ្វីសម្រេចដោយចិត្តហើយចិត្តនឹងប្រសើរណាស់ពិសេសណាស់បើចិត្តនឹងជាបុណ្យបើចិត្តនឹង ប្រាសចាកលោភៈទោសៈមោហៈចិត្តនឹងសុខញោមធ្វើអីក៏ជាបុណ្យដែរក៏បានសុខដែរព្រោះតែចិត្តល្អចិត្តបុណ្យនឹងហើយបុណ្យនឹងទុកដូចជាស្រមោលអន្ទូតាមប្រាយើងទៅណាស្រមោលទៅនោះឃើញទេ ចា នឹងមានន័យថាបុណ្យនឹងវានៅក្នុងចិត្តហើយពេលណាដែលចិត្តនឹងល្អវាចាក៏ល្អ ក្នុងចិត្តដែរយើងចិត្តល្អគេ បើចិត្តល្អវាចាក៏ល្អបើចិត្តល្អកាយក៏ល្អខ្ញុំយល់ទេយើងដំបូងកើតឡើងពីចិត្តអញ្ចឹងបើបុណ្យហ្នឹងវានៅក្នុងចិត្តហើយបុណ្យហ្នឹងក៏នៅក្នុងកាយនៅក្នុងវាចាដែរហើយបុណ្យហ្នឹងតែងតែទៅតាមញោមដោយសមោលទៅតាមប្រាអញ្ចឹងចឹងមិនចាំបាយរំលឹកទេហើយមិនចាំបាយរំលឹកទេបើបុណ្យហ្នឹងទៅតាមយើងដូចជាសមោលទៅតាមប្រា យើងរំលឹកបុណ្យទៅតាមយើងហើយទៅណាគូសបាយទៅណាគូសបាយ ពេលយើងរំលឹកឃើញពេលយើងធ្វើបុណ្យហ្នឹងដូចលោកសួរយាយមើលគាត់ធ្វើបុណ្យគាត់ហើយលុយបានគេច្រើនគាត់បាយចិត្តបានរហូតបានទេយាយ ព្រះលោកត្រាស់ថាអញ្ចឹង ណា ធម៌មួយទៀតដែលថាពុទ្ធានុសតិរលឹកគុណព្រះពុទ្ធរឿយៗចឹងណាចឹងមានន័យថាព្រះពុទ្ធទ្រង់ត្រាស់បង្រៀនយើងឲ្យរលឹកនៅបុណ្យចឹងព្រះត្រាស់ថាបុណ្យដូចជាសមោលទៅតាមប្រាណអញ្ចឹងបើសមោលទៅតាមប្រាណមិនបាច់រំលឹកទេបុណ្យមកតាមយើងរហូតប៉ុន្តែត្រាស់មួយទៀតថាពុទ្ធានុសតិឲ្យរលឹកគុណព្រះពុទ្ធរឿយៗឲ្យរលឹកគុណព្រះពុទ្ធរឿយៗក៏មានន័យថាឲ្យរលឹកបុណ្យរបស់យើងរឿយៗដែរព្រោះក្នុងខណៈហ្នឹងអាត្មាលើកយកអំពីពុទ្ធានុសតិប៉ុន្តែនៅក្នុងអនុសតិមាន10ចឹងណាចឹងព្រះលោកឲ្យរលឹករឿយៗទោះបីជាបុណ្យហ្នឹងដូចជាសមោលទៅតាមប្រាណក៏ដោយក៏យើងត្រូវតែរលឹកដែរឃើញទេបានតែបុណ្យធ្វើហើយមិនរំលឹកទេព្រោះពួកបុណ្យទៅតាមយើងតែរហូតដូចសមោលទៅតាមប្រាណចឹងនៅរហូតដល់ណា ចឹងទោះបីជាបុណ្យទៅតាមប្រាណដូចជាសមោលក៏យើងត្រូវតែរលឹកដែរណាញោមលើហេតុអីបានជាយើងត្រូវរលឹកណាញោមព្រោះថាជីវិតយើងនេះណាញោមជីវិតយើងនេះចិត្តរបស់យើងនឹងប្រែប្រួលជានិច្ចមិនទៀងទាត់ហើយជាបោកច្បល់ចិត្តហ្នឹងតិចទៅគិតពីនេះតិចទៅគិតពីនោះតិចទៅដល់ស្រុកខ្មែរតិចទៅដល់ស្រុកអាមេរិកលឿនណាស់ ស្ដាប់អរគុណចាស់លោតទៅលោតដល់អូន ហ្នឹងហើយ លោតដល់នេះលោតដល់ដី អីនៅពីក្រោយនៅផ្លោត នៅពីក្រោយផ្លោតទៅណា នៅណាក៏ដោយចិត្តហ្នឹងវាអញ្ចឹង ចិត្តហ្នឹងចឹង សភាវៈចិត្តហ្នឹងវាអញ្ចឹង ដើម្បីយើងមួយសមាធិក៏លោតដែរប៉ុន្តែយើងអាចតែមកដូចថាយើងចិត្តតែងវាលោតផ្លត់តែងលោតផ្លត់តែងតែងចាប់តែងឡើងមែនណាយើងអត់ រួមចិត្តអញ្ចឹងណាបើនឹកឃើញអីកុំឲ្យយើងទៀនចិត្តយើងគិតខ្លួនឯងណាដោយសារតែចិត្តយើងចឹងហើយបានជាព្រះលោកឲ្យធ្វើកម្មដ្ឋានពុទ្ធានុសតិនឹងកម្មដ្ឋានហ្នឹង ញោមអង្គុយសមាធិញោមទិញពុទ្ធានុសតិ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 ញោមអង្គុយញោមទិញហ្នឹងណាញោមពេលណាញោមទិញទៅជាញោមលើពាក្យញោមប៉ុន្មានទិញលើទេណាទិញក្នុងចិត្តណាទិញក្នុងចិត្តហើយឃើញនៅក្នុងចិត្តអញ្ចឹងឃើញគុណព្រះពុទ្ធទេញោមឃើញគុណព្រះពុទ្ធមិនភ្នែកដាក់ជើងស្ដាំលើជើងឆ្វេងបែនភ្នែកដាក់ដៃស្ដាំលើដៃឆ្វេងហើយតម្រង់ខ្លួនឲ្យត្រង់អង្គុយមិនភ្នែកពុទ្ធានុសតិពុទ្ធានុសតិហើយញោមហើយនឹកឃើញគុណព្រះពុទ្ធ10យ៉ាងគុណព្រះពុទ្ធមាន10ហ្នឹងញោមកូនចាស់ពេលអង្គុយសមាធិដូចថានឹកគុណដល់អង្គពុទ្ធានុសតិយើងសូត្រទាំង10ហ្នឹងហើយយើងគិតតែមួយញោមគិតតែមួយហើយយើងគិតទាំង10ញោមគិតតែមួយឬក៏ញោមគិតទាំង10ក៏បានណាចុះយើងគិតថាដូចថាសមាធិចាស់ពុទ្ធានុសតិធម្មនុសតិសង្ឃានុសតិយើងគិតក្នុងចិត្ត3ហ្នឹងចឹងណាបើគិតតែមួយល្អជាងឧទាហរណ៍ថាពុទ្ធានុសតិចឹងញោមពុទ្ធានុសតិហ្នឹងញោមនឹកឃើញតែគុណព្រះពុទ្ធ10យ៉ាងហ្នឹងញោមត្រូវចេះគុណព្រះពុទ្ធ10យ៉ាងហ្នឹងត្រូវចេះទាំង10ហើយពេលណាញោមគិតញោមធ្វើសមាធិញោមភាវនាពុទ្ធានុសតិពុទ្ធានុសតិចឹងទៅហើយញោមនឹកឃើញគុណព្រះពុទ្ធ10យ៉ាងគុណព្រះពុទ្ធ10យ៉ាងមានន័យថាចាំណាគុណព្រះពុទ្ធ10យ៉ាងមានន័យខ្លះភវៈោកន្លែងអរហង្គហ្នឹងហើយហ្នឹងគាត់យ៉ាងស្វាឈ្មោះគាត់យ៉ាងសុបតិអមែនអង្គុយពូកែអតបិសោអរិយអរិសោមុខពុទ្ធអី10យ៉ាងហ្នឹងពនាមព្រះពុទ្ធ10យ៉ាងនៅក្នុងធម៌អតិបិសោណាចេះបងទាំងអស់ប៉ុន្តែយល់ភាវនាពុទ្ធានុសតិទៅញោមរលឹកនៅឃើញគុណព្រះពុទ្ធ10យ៉ាងហើយគុណព្រះពុទ្ធ10យ៉ាងញោមបកប្រែទៅពនាមព្រះពុទ្ធ10យ៉ាងមានការបកប្រែនៅនោះញោមសមាធិញោមសមាធិហើយញោមព្រះសម្មាសម្ពុទ្ធរលឹកឃើញគុណព្រះពុទ្ធ10យ៉ាងហ្នឹងទី1គុណព្រះពុទ្ធទី1អរហង្គអរហង្គប្រែថាម៉េចអរហន្តព្រះអរហន្តណាហើយម៉ោងច្រើនណាស់នេះមកម៉ោងច្រើនតែគាត់រាប់ឈ្មោះឲ្យញោមចាំទី1គុណព្រះពុទ្ធអរហង្គទី2សម្មាសម្ពុទ្ធោទី3វិជ្ជាចរណៈសម្បណ្ណោទី4សុគតោទី5លោកវិទូទី6អនុត្តរោទី7ពុរិសត្យមសារថេទី8សទ្ធាទេវមនុស្សានំទី9ពុទ្ធោទី10តែវាខ្ញុំចាំប្រែ យើងចាំកាយទៅយើងធ្វើសមាធិយើងដឹងគុណពុទ្ធអូអរហង្គមានន័យថាម៉េចសម្មាសម្ពុទ្ធោមានន័យថាម៉េចប្រែទៅយើងដឹងគុណពុទ្ធហ្នឹងនៅក្នុងហ្នឹងនៅក្នុងសារនៅក្នុងហ្នឹងញោមអញ្ចឹងបុណ្យដែលយើងធ្វើហើយដូចជាសមោលទូតាមប្រាណទោះបីដូចជាសមោលទូតាមប្រាណក៏ដោយក៏យើងត្រូវតែរលឹកបុណ្យដែរពីព្រោះថាបើយើងមិនរលឹកបុណ្យរឿយៗទេវាឃើញអីផ្សេងអញ្ចឹងវាឃើញបុណ្យចិត្តយើងណាចិត្តយើងឃើញតែកូនចិត្តយើងឃើញតែរឿងរ៉ាវទុក្ខលំបាកវេទនាចាចិត្តយើងឃើញតែអីផ្សេងផ្សេងយើងទៅអត់ឃើញបុណ្យចឹងបុណ្យពិតមែនតែដូចសមោលទូតាមប្រាណក៏ប៉ុន្តែនៅពេលដែលយើងគិតរឿងដទៃបុណ្យហ្នឹងវាអត់នៅក្នុងចិត្តយើងទេចឹងវានៅណាផ្សេងណោះលើនៅលើពួននៅលើប្តីនៅលើទុកនៅលើទោសនៅលើរឿងរ៉ាវកូនចៅផ្សេងផ្សេងចឹងទៅចាយោចឹងបានព្រះលោកឲ្យធ្វើការរលឹកបុណ្យដែលយើងបានធ្វើហើយដូចជាបរមរៈចេតនាដែលរលឹកបុណ្យដែលយើងបានធ្វើហើយកុំឲ្យភ្លេចយល់មកបើយើងរលឹកបុណ្យយើងឃើញបុណ្យណាហើយបើយើងរលឹករឿងរ៉ាវផ្សេងយើងឃើញរឿងរ៉ាវផ្សេងឃើញទេចឹងយើងត្រូវរលឹកបុណ្យរាល់ថ្ងៃរាល់ពេលវេលាណាញោមបុណ្យថ្ងៃនេះអញបានធ្វើអីប្រគេនចង្ហាន់ព្រះសង្ឃប្រគេនបច្ច័យ4ដល់ព្រះសង្ឃបូជាទានធូបដល់គុណរតនត្រ័យបូជាផ្កាដល់គុណរតនត្រ័យថ្វាយគុំព្រះស្ដាប់ធម៌រៀនធម៌ណាញោមនេះឃើញចឹងទៅអារម្មណ៍មានពុទ្ធានុសតិណាមានព្រះពុទ្ធជាអារម្មណ៍យកព្រះពុទ្ធជាកម្មដ្ឋានជាទីទាញចិត្តឲ្យនៅក្នុងគុណព្រះពុទ្ធហ្នឹងគឺយើងបានដល់នៅព្រះពុទ្ធណាញោមណាចឹងសូមអនុមោទនាលោកឆានហើយញោមតាមចិត្តបាំងស្គរទាំងអស់គ្នាក៏សូមប្រមូលបុណ្យកុសលញាតិញោមបានបំពេញនៅក្នុងឱកាសនេះបានធ្វើទានរក្សាសិលភាវនាឧទ្ទិសជូនទៅដល់បុព្វការីជនមានមេត្តាបិតាជីដូនជីតាញាតិកាទាំង7សន្តានដែលបានបាក់បែកចែកឋាននៅកាន់លោកខាងមុខហើយសូមអស់លោកទាំងអស់បានដឹងបានឮបានទទួលនៅកុសលផលបុណ្យដែលការអំពីទានរបស់ញោមទាំងអស់គ្នានៅក្នុងឱកាសនេះបានទទួលហើយសូមរួចផុតអំពីទុក្ខគ្រប់យ៉ាងបានកើតនៅក្នុងសុគតិភពកុំបីខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់សុខកាន់ចម្រើនតទៅម្យ៉ាងទៀតសូមញោមទាំងអស់គ្នាជាម្ចាស់បុណ្យធ្វើទានរក្សាសិលភាវនាបងប្អូនកូនចៅគ្រប់គ្នាញាតិមិត្តជិតឆ្ងាយបានប្រកបនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានយោប្រាថ្នាសម្បត្តិមួយណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយ นะโมตัสสะภะคะวะโตอะระหะโตสั តោសម្មាសម្ពុទ្ធស្សអតិសិមេអកាសិមេញាតិមតាសខាមេបេតានੰកាកេនੰតាជាពពេកតមនោនរណងវិសោកោវិយាវញ្ញាបរិទេវនេនតាំបេតានមាថាយអេវੰតតានតញាតយោអយញ្ញកតាកេណាតនេសង្ឃមិសុបតេទេតាតិហេតាយាសថានាសោបកាបតិសោយាតិធម្មោសេតោបេតានាពុជាចកតោលារាបលាញ្ញភិក្ខុនមនោបតនੰតមហេបញ្ញੰអនាបកាន្ទេអនិច្ចាវតសង្ឃឧបតវយតាមិโนឧបច្ចេត្វានិរោចន្តិឧបសមោសុខោយថាវិរិវហាបុរាការังเอวเมวะตาเตนังเปตานังอุปกาปเตปฏิตังตมังคาปเมวะสมเมจตุสาเปโปเรนตุสังจันโตปันนรสายธามนิจุติรสายธาสาปิติยาจันโตสาปโรโกวินาสันตเมียเตภวะทวันทิเคียอยู่เก่าเปียวติเวียตนาไซเลสเนจังวัวเทียทินาวจัตตาเราเทียมเมียวทันอยู่วันนาสุขังเตียเลียงเทวะทุสัพเมียงกะเลียงจังพวงโจเมียนดอนเนราคันตสาปเทวตาสมเทวดาเตมะเทสานานาสาเปพุทธินเพียเวนนายานเพียในพระพุทธยังสาปเทมีนเพียเวนนายานเพียในพระทั้งปวงสาปสังเขียนเพียเวนนายานเพียในพระทั้งปวงสติสาวไทยปวันทุเตสุสในจังลายออยบางสักการสวิริสมพในจิตได้เจียกลาพอนี้โจเจียพอสำราโจเจียพอสำราโจเจียพอสำราตะเวนเตนะวันเตหังปาตะปังทรงและโรตะแมงปุตเทโยขลิตาวโตสาวปุตโธยามะโตตังนะแมงโอตะแมงเตนะวันเตหังทอมันจะตุวิเทม មតុតាំងមេមឧត្តមគេនវន្ទេហੰសង្ឃញ្ចតុវិធោតមੰសង្ឃេយោបនិតោទោសោសង្ឃោគមតុតាំងមេមរីទៀនខ្ញុំធ្វើហើយព្រះគុណហើយសូមសញ្ចាអត់ទឹងផលនេះណាជូនមេត្តាបិតាខ្ញុំជីដូនជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគុំនេះគុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទូមន្ទលឆាយ៉ាងណាកុសលទាំងអង្គនឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលឡាទាំងអង្គនេះទៅជូនឲ្យខ្ញុំផងដោយបំណងកំបីធ្វេងថាកូននៅឯនេះមិនប្រហែសបញ្ជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលៃលោកបញ្ជូនមកលោកគ្រប់គ្នាដើម្បីសោយកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅលោកព្រះធម៌តែរក្សាបុគ្គលមាអ្នកប្រព្រឹត្តដោយកាយវាចាចិត្តសច្ចរិតអត់សង្ស័យអោហាសង្វាខំតាសន្សំព្រះធម៌ថ្លៃសូត្ររៀនសោះសពថ្ងៃធម៌វិន័យព្រះសម្ពុទ្ធបិទបាំងរាំងផ្លូវខុសមិនឲ្យចុះទៅសោយទុកឆាមឆេងក្នុងនរកឲ្យបែរមុខទៅកាន់ត្រោយជាឋានដ៏សំគួរសម្បត្តិសួគ៌មិនលែងឡើយផ្សេងសាមសម្រានស្បើយសុខហើយគ្មានវេរាដូចឆ្នេះត្រូវយើងខំសាងសន្សំកំប្រងងើយទៀនសិលនេះឯងហើយភាវនាកំបីខានអំពើជាកុសលតែបានផលព្រោះធ្វើទៀនដល់ជនអ្នកសោះឃ្លានឬធ្វើទៀននឹងព្រះសង្ឃអង្គសាវកមានសម្ភារៈសទ្ធាត្រង់កបដោយសុទ្ធោផងគឺសមាធិបញ្ញាធ្វើទានទាំងប៉ុន្មាននោះនឹងបានផលសោភាឋានមនុស្សឬទេវតាលោកសោតានិទានសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអង្គគ្នាកុំឲ្យមានរោគាព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសង្ឃចរិតធម៌ឲ្យបានសពថ្ងៃសាសនាមានខំធ្វើទានសិលភាវនាកើតមកក្នុងលោកកៃទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាតនសាសនាព្រះទ្រង់មានអត់យើងមិនស្គាល់ផ្លូវព្រះនិព្វានជាទីសុខសេងសានលះបំបានចាក់មុនទៅចូលនរោជនឯណាក៏បញ្ញាប្រក្តីខ្ជិលឧស្សាហ៍សាងទានសិលទូកំលឹកព្រះធម៌ថ្លៃគាថា8បទនេះកំណត់ឈ្មោះពុទ្ធជ័យខំសូត្រសពសំថ្ងៃធម៌វិន័យព្រះសម្ពុទ្ធបတ်បានយោឧបទ្រពអាណែកលុនមានប្រការផ្សេងផងនឹងដល់ថនសាងគឺអ្នកទៀនសកលឡងលែងទុកទាំង4កងដោយពុទ្ធជ័យមង្គលនេះយ៉ាងកញ្ចេកុសលកម្មមង្កាតាទាំងកិរិយ៉ាងអ្នកកាយេអ្នកវាចាអ្នកសាតិតសេសុកាតាំកាតាំយេសាតាសាញិណោអាធេយេចសាតាអសញ្ញិណោកតាំបញ្ញបលាំងមៃហੰសាពេធាគីភវន្តុតិយេតាំកតាំសោ លឯណាដែលជាការអសៅមកយើងខ្ញុំបានតសាងដោយវាកាយវិចាចិត្តកុសលទាំងអស់នេះអាចជួយបងជួយបងខាត់នាំសត្វឲ្យជាប់ចិត្តខាត់ในនេះឋានអត់ដំសត្វណាមានសញ្ញាមនុស្សទេវតាឬឡើងព្រំដែរមានសត្វតូចធំព្រមទាំងសត្វអសញ្ញាសូមបានចំណែកបុណ្យដែលជាគុណល្អថ្លៃខ្លះយើងខ្ញុំបានរចនាចាត់ចែងការកុសលនិងយ៉ាងទៀតសត្វឯណាថ្ងៃអស្ចារ្យពុំបានដឹងសូមទេតាទៅប្រឹងឲ្យដំណឹងយ៉ាងនេះថាអ្នករជននៅឯងស្រីឬប្រុសតាមទាំងខ្លាក៏សាងបញ្ចរិយាវត្ថុជាតិឲ្យឆាតឆាយហើយគេអលឹងផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្ទន់កាយទទួលយកសត្វលោកទាំងអង្គនោះដែលបានរួមតរៀងមកដោយបានបរិភោគនៅអាហារទៅរួមបានសត្វទាំងអស់នោះណាបានសុខជាសុខប្រានអាហារយ៉ាងចំណានសូមឲ្យបានកុំខានឡើយសេសមង្គលាំងបច្ចាវតាំមយ៉ាងវាចាអ្នកផងទេយើងខ្ញុំទាំងអស់គ្នាសូមរៀនស្មាលាទោសព្រះគុណថ្លៃសូមមង្គលសេះទាំងអំបាលមិញចែកគ្នាអាស្រ័យនិងញ៉ាំជីវិតប្រព្រឹត្តរាល់ថ្ងៃលោកជាបច្ច័យដល់និព្វាននៅសំណួរមួយហើយកន្លែងអាមសាក់តូចសាក់ធំសាក់តូចសាក់ធំហើយសាក់តូចសាក់ធំហ្នឹងណាស្រីសាក់តូចធំណាប៉ុន្តែកន្លែងសភៅខ្ញុំសាក់តូចសាក់ធំប៉ុន្តែកន្លែងគេបកខ្លះដាក់សាក់តូចសាក់ធំសាក់តូចសាក់ធំព្រមទាំងសត្វអសញ្ញាអ្នកខ្លះគេថាសាក់ប៉ុន្តែខ្ញុំថាសាក់ដែរប៉ុន្តែដល់ពេលឡើងលឺពួកខ្ញុំគេថាសួរលោកណាគេថាគេសាក់តូចសាក់ធំ គេសាក់តូចសាក់ធំសួរកូនម្ចាស់មើលកូនម្ចាស់រៀនពីកូនម្ចាស់សាក់តូចសាក់ធំហើយសាក់តូចសាក់ធំកូនម្ចាស់យកសេចក្តីប្រាំ យ៉ាងតែយ៉ាងតែយ៉ាងតែណាដែលជាការអត់សៅមកយើងខ្ញុំបានកសាងដល់ជាកាយវិចាចិត្តកុសលទាំងអស់ហ្នឹងអាចជួយដោះជួយបំខាត់នាំសត្វឲ្យជាប់ចិត្តឋិតនៅនេះខាងឧត្តមសត្វណាមានសញ្ញាអ្នកខ្លះថាសត្វអ្នកខ្លះថាសត្វសត្វហ្នឹងកូនចាស់សត្វមិនថា សញ្ញាសត្វឯនឹងអសញ្ញាហ្នឹងហើយសត្វមានសញ្ញាអត់ចាំហើយដល់ពេលអំពួកនោះថាសត្វ សញ្ញានេះណា ហ្នឹងហើយសត្វតូចសត្វធំហ្នឹងហើយយើងសត្វបងតូចធំហ្នឹងមិនមែនទេសត្វ ខ្ញុំថាសត្វ តជើងគោ សញ្ញាសត្វសញ្ញាសត្វ សូម ឡៃ សូម សត្វមានសញ្ញាសញ្ញាសត្វហើយនឹងអសញ្ញាសត្វ មកបួសទៅថ្ងៃសើមកបួសទៅ ទៅជិះមកទៅតែគេចាំមកទៅទូហោះ ពីណា សើក្រោយ អំពួក ចាំមែនទេសត្វសត្វ ជួយជាការទៅឆ្លើយមកចេះតែយើងតាមជំនាញមក សត្វមានសញ្ញា កុសលតូចជាបោសត្វមិនសត្វទេ ពួកភាសាបាលីនឹងសត្វ ហ្នឹងហើយ សញ្ញាសញ្ញាសត្វ សញ្ញាសត្វហ្នឹងខ្ញុំថាចាំដែរព្រោះអីអត់ទៅកសលអា10ទៅមិនសូត្រអាសញ្ញា សត្វមានសញ្ញាសត្វអត់សញ្ញាយកទៅឲ្យហ្នឹងហើយប៉ុន្តែដល់ពេលឡើងពួកនោះថាអ្នកខ្លះខ្ញុំថាសភៅខ្ញុំគេដាក់សាក់តូចសាក់ មើលទៅមើល ប៉ុន្តែដល់ពេលអ្នកខ្លះថាជួលោកខ្ញុំថាសាក់តូចសាក់ធំ ណែនេះស្ដាប់សលេងដល់ច្បាស់ ហើយ មានពួកគ្នាកា មកមិនបងណូ នេះមើលនេះណា អូដូចនេះតោះ អនឡាញ ហ្នឹង អនឡាញនេះនេះឯងចូលបនឡាញហ្នឹងហើយ មីតបយអាហ្នឹងខ្ញុំចេះតែខ្ញុំស្ដាប់សលេងមីនៅក្នុងទូរស័ព្ទខ្ញុំយកទៅរៀនតាមមីតាមហ្នឹង ចា